អាឡឺម៉ង់ព្រមៀនចាប់ខ្លួនលោកពូទីនតាមអំណាចរបស់នៃកាតឡាការអង្គក្រតិកម្មអន្តរជាតិ ICC បើលោកពូទីនឆ្លងព្រំដែនចូលទឹកដីអាឡឺម៉ង់គ្រីរេការរបស់សាព័រមានអ៊េក្រិនហ្វមដែលស្រង់ប្រភពសាព័រមាននៃប្រតិអាឡឺម៉ង់មកចុបផ្សាយនៅថ្ងៃទី19មីនានេះបានឲ្យដឹងថារដ្ឋាភិបាលនៃសហព័ន្ធអាឡឺម៉ង់ប្រកាសការអនុវត្តនៃកា ចាប់ខ្លួនរបស់តុលាការឧក្រិដ្ឋកម្មសង្គ្រាមអន្តរជាតិ ICC ដែលមានមូលដ្ឋាននៅទីក្រុងឡាអេបានធ្វើការចាប់ខ្លួនប្រធានាធិបតីនៃប្រទេសរុស្ស៊ី Vladimir Putin បើប្រធានាធិបតីរុស្ស៊ីឆ្លងដែនចូលទឹកដីអាល្លឺម៉ង់យោងតាមរដ្ឋមន្ត្រីក្រសួងយុត្តិធម៌របស់អាល្លឺម៉ង់ Marco Bunschen បានប្រកាសចោទប្រកាន់ដោយបណ្ដាញផ្សាយព័ត៌មាន របារមងស្វុត ्ठाবিল ហើយចុះផ្សាយដោយសារព័ត៌មាននៃប្រតិអ៊ុយក្រែននេះគឺបានបញ្ជាក់ដោយស្រង់សម្តេចដើមរបស់លោករដ្ឋមន្ត្រីກະសួង យុត្តិធម៌អល្លឺម៉ង់នេះមកដូចនេះថាខ្ញុំរំពឹងថាតុលាការអន្តរជាតិ ICC នឹងបញ្ជូនដីកាចាប់ខ្លួននោះទៅឲ្យប៉ូលីសអន្តរជាតិនិងត្រូវការបណ្ដារដ្ឋជាសមាជិករបស់ខ្លួនទឹកអស់ឲ្យអនុវត្តតាមដីកានេះដើម្បីធានាលើការអនុវត្តយុត្តាធិការរបស់តុលាការនេះដែលចេញដីកាចាប់ខ្លួនប្រុសម្នាក់នេះគឺលោកពូទីនី ហើយថាសម្រាប់អាល្លឺម៉ង់ត្រូវបង្ខំធ្វើតាមដីការបស់តុលាការអន្តរជាតិ ICCD គឺចាប់ខ្លួនលោកពូទីនបើសិនបរិសនេះឆ្លងដែនចូលទឹកដីអាល្លឺម៉ង់ដោយប្រការណាមួយនោះតែលោកថានីតិកាអនុវត្តតាមដីកានិងអំណាចរបស់តុលាការ ICC សាព័រមានដតនេះបានបញ្ជាក់ដោយស្រង់សម្ដីរបស់ ស្រាសស្រជាច្បាប់អន្តរជាតិមនេគឺលោកមាសើគូដែលលោកបានហើយនៃការចាប់ខ្លួនរបស់ ICC ចេញនៅទីក្រុងឡាអេនេះវាជាវិធានការមួយដែលធ្វើឡើងទាន់ស្ថានភាពហើយវាគម្រោននឹងឈានដល់សេចក្តីសម្រេចនេះណាស់តែពេលនេះសេរីភាពរបស់លោកពូទីនគឺជួបផលវិបាកហើយហើយប្រទេស យ <Yangerly> <of> <ici> <an> ៉ាងតិច២ភា៣ឬក៏ប្រទេសដើមមូលនៅក្នុងអឺរ៉ុបអាចនឹងអនុវត្តដីការបស់ ICC ហើយកម្ពស់នឹងប្រទេសណាអាចចិនទាស់ដីកានេះឬមិនព្រមអនុវត្តតាមនោះហើយយ៉ាងហោចណាស់នឹងត្រូវខំខ្លួនឬក៏ធ្វើបច្ច័យប័ណ្ណនាំខ្លួនលោកពូទីនទៅកាន់ ICC សារស្ថាចារုပ်នេះបានបញ្ជាក់បន្ទៃមទៀតថាយោងតាមច្បាប់អន្តរជាតិនេះនិងយោងតាមច្បាប់របស់តុលាការអន្តរជាតិនេះគឺឲ្យតែជិញមកឲ្យតែដេកានីទម្លាក់ចុះហើយបញ្ជូនទៅប៉ូលីសអន្តរជាតិអង់តាប៉ូភីកីជាតិសន្ធិសញ្ញារបស់ ICC ទាំងអស់ត្រូវមានកាតព្វកិច្ចក្នុងការខាត់ខ្លួនលោកពូទីនហើយបញ្ជូនខ្លួនលោកពូទីនទៅ ICC ប៉ុន្តែលោកបញ្ជាក់ថា ប្រទេសដែលមានបច្ច័បកម្មគឺចំបាច់ត្រូវតែអនុវត្តដូចនេះទោះជាយ៉ាងណាក៏ដោយលោកថាប្រទេសដែលពុំមានបច្ច័បកម្មបើទោះជាសមាជិករបស់ ICC ក៏អាចខ្វាត់ខ្លួនឬក៏បញ្ជូនទៅ ICC បានផងដែរដោយមិនចាំបាច់ប្រើប្រាស់បច្ច័បកម្មដូចទីលោកបញ្ជាក់ទៀតថាប្រទេសទាំងឡាយដែលនៅអារ៉ាប់បើទោះជាគ្មានបច្ច័បកម្ម គឺប្រទេសទាំងអស់នោះអាចនឹងបង្ខំចាត់ខាត់ខ្លួនលោកពូទីនហើយថាលោកពូទីនងាកបំផត់ក្នុងការចាប់ខ្លួនចំពោះប្រទេសដែលនៅអរ៉ុបបើលោកហ៊ានជន់ទឹកដីនៅអរ៉ុបលឹកលែងតែប្រទេសទាំងឡាយណាដែលជាសម្ព័ន្ធភាពស្លាប់រសជាមួយនឹងលោកពូទីនតែប៉ុណ្ណោះ លោកកาร์ណៃនេះដំណងលោកពូទីននឹងមិនស្ម័គ្រចិត្តជន់ទឹកដីប្រទេសអរ៉ុបទាំងបអស់ហើយសូម្បីតែប្រទេសជាសព្វនវិទរបស់โลกជាអាយងរបស់โลกក៏ពូទីនអាចនឹងពិបាកផងដែរការដែលលោកពូទីនមិនຕົកចិត្តនឹងមិនចង់ជន់ដីរបស់សព្វនវិទរបស់ខ្លួននោះគឺមួយយ៉ាងលោកពូទីនបារម្ភអំពីការវាឆ្មោករបស់ពូលីអន្តរជាតិឬក៏ការវាឆ្មោករបស់ក្រុម CEAR របស់អាមេរិកដែរប្រប្រាស់អត្តសញ្ញាណ អន្តរជាតិឬកាវីឆ្មាក់របស់ប៉ូលីសអន្តរជាតិក្នុងកម្រិតឬកអង្គភាពពិសេសណាមួយរបស់ក្រមនេះអង្តាប៉ូគឺជាស្ថាប័នប៉ូលីសអន្តរជាតិនៅលើពិភពលោកស្ទើរតែទាំងអស់សត្វតៃជាប្រទេសដែលមានសម្ព័ន្ធភាពនិងសមាជិកនៃប៉ូលីសអន្តរជាតិនេះដែលការិយាល័យកណ្ដាលរបស់ប៉ូលីសអន្តរជាតិនេះនៅទីក្រុងលីយ៉ុងប្រទេសបារាំង ICC មានកាតព្វកិច្ចមួយមិនទម្លាក់នៃការចាប់ខ្លួនឆ្លងកាត់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនេះទេគឺ ICC ទម្លាក់នៃការនេះទៅពលិអន្តរពោអន្តរជាតិនេះហើយពលិអន្តរពោអន្តរជាតិនេះដែលទទួលបាននៃការនេះភ្លាមត្រូវតាមផ្សព្វផ្សាយហើយអនុវត្តនៃការនេះជាបន្ទាន់សិក្ដីប្រកាសព័ត៌មានរបស់ទឡាកាគណៈកម្មការអន្តរជាតិ ICC ដែលបានចេញ ចាប់ខ្លួនលោកពូទីនកាលពីថ្ងៃសុក្រសម្រាប់មកនេះបានអំពីលាវទៅហើយដល់បណ្ដាប្រទេសទាំងអស់ជាសមាជិករបស់ ICC ក្តីឬប្រទេសដែលពុំមែនជាសមាជិករបស់ ICC ក្តីត្រូវជួយស្វៃរងនិងចាប់ខ្លួនឬខាត់ខ្លួនលោកពូទីនដើម្បីឲ្យប៉ូលីសអន្តរជាតិនាំខ្លួនលោកពូទីនមកកាន់សាលាជំនុំជម្រះក្តីរបស់ ICC នេះដែលមានមូលដ្ឋាននៅទីក្រុងឡាអេនៃប្រទេសហូឡង់ ប៉ុន្តែអ្នកឆ្លាតខ្លះនិងអ្នកនយោបាយខ្លះមានរណងខ្លះដែលកំពុងកាន់អំណាចនៅតែគិតថាមានការលំបាកណាស់ក្នុងការចាប់ខ្លួនលោកពូទីនព្រោះលោកពូទីនជាប្រទេសដែលមានអាវុធនុយក្លេអ៊ែរផងជាប្រទេសមហាអំណាចផងបើប៉ុណ្្នឹងទៅវានឹងស្ពោតតរុករឿងរ៉ាវធំនៃពិភពលោកក៏ថាបានបើប៉ុណ្្នឹងទៅវានឹងតរុកសង្គ្រាមដល់គ្រោះថ្នាក់បំផុតចំពោះពិភពលោកដែលគិតថាសង្គ្រាមនុយក្លេអ៊ែរប៉ុន្តែអ្នកវិភាគខ្លះ អ្នកជំនាញខ្លះគិតថាវាមិនដល់ថ្នាក់ដឹកដឹកនេះពេកនោះទេព្រោះនៅទីក្រុងមូស្គូมันប្រកាសថាមេតបនៅទីក្រុងមូស្គូมันប្រកាសថាអ្នកនយោបាយនៅទីក្រុងមូស្គូมันប្រកាសថាប្រជាជនក្រុងមូស្គូប្រជាជនរុស្ស៊ីទាំងអស់សតតែគាំទ្រលោកពូទីនចូលចិត្តលោកពូទីននិងនៅពីក្រោយអំពើអាក្រក់របស់លោកពូទីននោះទីដូច្នេះហើយបានជាអ្នកវិភាគនិងអ្នកសង្កេតការណ៍ខ្លះ មកគិតថាការដែលលោកពូទីនពិបាកតុចក្រនោះសំបីតែនៅក្នុងផ្ទៃក្នុងរបស់ខ្លួនក៏លោកពិបាកតុចក្រផងដែរគឺបរំខ្លាចមានការអាចធ្វើរដ្ឋប្រហារមុនការចាប់ខ្លួនរបស់អ្នកកា ICC ទៅទៀតនោះតែយ៉ាងនេះក្ដីនៅថ្ងៃអាទិត្យទី19មីនានិងកាលពីថ្ងៃសក់ទី18មីនាលោកពូទីនបានធ្វើដំណើរចេញពីទីក្រុងមូស្គូដោយសម្រាប់ធ្វើដំណើរទៅអពតិគីនីមៀ ជាលើកដំបូងរបស់លោកហើយលោកទៅអព្ភุทธ์គ្រីមៀដើម្បីរំលឹកអំពីខួប9ឆ្នាំនៃការយកបានគ្រីមៀពីអ៊ុយក្រែនតាមរយៈការបោះឆ្នោតប្រជាមតិនៅថ្ងៃទី17មីនាឆ្នាំ2014ដែលនៅពេលនោះហើយរុស្ស៊ីយកអព្ភุทธ์គ្រីមៀមកធ្វើជាអបសម្ពន្ធដែនដីរបស់ខ្លួនមកដល់បច្ចុប្បន្ននេះផ្ទ antai អ៊ុយក្រែនក្រោយពីពេលទទួលដែលកាត់ទឹកដីឲ្យរុស្ស៊ីនោះ លោកជីលោក Victor Peretshenko ប្រធាននាយកតបិបច្ចុប្បន្ន Volodymyr Zelensky បានតាត់ចៅសេចក្តីសម្រាប់របស់ប្រធាននាយក Victor Janakovic ដែលចាត់ទុកថាការចុះទៅលេខាការទឹកដីទឹកឲ្យបរតិទឹកឲ្យប្រតិជាតិខ្នាតមួយនេះវាគឺជាអំពើក្បត់ជាតិរបស់លោកអតីតប្រធាននាយកតបិប Victor Janakovic នោះនេះ បិណ្ឌថៃលឿននេះនៅពេលនេះលោកពូទីនបានជាជាន់ទឹកដីរហូតដល់ជាន់សមរភូមិនៅក្នុងទីក្រុងមារីយ៉ាប៉ូទៀតផងដែលវាថិតនឹកភ ieck កាន់កៅប្រទេសដែលកំពុងធ្លាក់ក្នុងសង្គ្រាមយ៉ាងជោគជាំនេះការបង្ខាញនៅភ ieck ក្លាហានរបរស់លោកពូទីនជាន់ទឹកដី នីតិពីការកាយប្រតិអ៊ុយក្រែននីសម្ព័ន្ធរដ្ឋភូមិនេះវាត្រូវបានគេមើលឃើញថាលោកពូទីនកំពុងតែចំអកលොកលើយដាក់ដីការចាប់ខ្លួនរបស់តឡាកាអ៊ុក្រិតកម្មអន្តរជាតិ ICC នេះរុញទៅហើយយ៉ាងណាអធិការបដីអាឡាមងខលូស៊ូលនៅថ្ងៃនេះបានចេញសេចក្តីថ្លែងការណ៍ដោយសរសើអំពីភាពក្លាហាននិងការធ្វើសេចក្តីសម្ដែងរបស់ចៅក្រមរដ្ឋអាញានៃតុលាការអ៊ុក្រិតកម្មអន្តរជាតិ ICC នេះ ដែលសម្រាប់ចេញទីការចាប់ខ្លួនមីរណោមនៃប្រតិភិមហាអំណាចថមមួយគឺលោកលាដីមៀពូទីនប្រធានាធិបតីអាមេរិកនាយករដ្ឋមន្ត្រីអង់គ្លេសនិងบรรดาប្រទេសផ្សេងផ្សេងទី ជាច្រើននៅអរ៉ុបនិងប្រទេសដែលប្រក័ណ្ណប្រជាធិបតេយ្យយ៉ាងតិចជាង50%បានចាប់អារម្មណ៍និងធ្វើសេចក្តីកោតសរសើរចំពោះភាពក្លាហានរបស់ពួកចៅក្រមនៃតុលាការអង្គការអន្តរជាតិ ICC នេះដែលថាវាជាវិធានការផ្លេចច្បាប់និងមិនទុកឲ្យអ្នកបំផ្លាញโลกមានសេចក្តីសក់និងបន្តបំផ្លាញโลกទៀតនោះទីហើយបានប្រមិត្តាសញ្ញានិច្ចការចាប់ខ្លួនលោកពូទីនគឺមានគ្រប ទីក្ល័យតោះនៃពិភពលោក